So
ปะเดปันเนาเอกเวตาสาเวกะสังโฆจุปะเดปันเนาเอกเวตาสาเวกะสังโฆญีญาปะเดปันเนาเอกเวตาสาเวกะสังโฆสาไมเยปะเดปันเนาเอกเวตาสาเวกะสังโฆญาติเตมจัตตาริโพรไสยุคีนิอันทาโพรไสปกกาลีเอสะเวกะเวตาสาเวกะสังโฆอาวนัยยาวปาวนัยยาวเตียงเกนัยยาวอัญจริกะรักนัยยาวอานุตตารังปัญญาเกตังโลกังสาเตตังสุปะเดปันนาทิคุณสังยุตตังสังแขงเสรสาเนียเมียมิตันจะสังแขงอิเมสะคาเรหิอภิโปจะยิมิจิรมัจจันปะเรมาสะไนยังเรมาสะมานนารัตนาย่างย่างปัญญาพิสันเตงดิปรลังอลักทังตังสานุเพียเรเนหะตันตารายังยมทรงนมัสการเลือหักท้าเอาเซระใสบังกุมคุณเตงใบฝุ่นลมไทยโลกาทรงปัญกองกูสอลลอยพันตอลยิงยมนาปูสมาธิเรียบโดยจุลสาทุมทูเลียสมอ้อยกำจัดบองอัปะแมงกุลแกงลายอ้อยจีจันจาชายในอันตรายกำไปเมียนดอยกำลังอานุเพียปัญญาเลียบเจียปรอเตียนกองปัญญาเรียสัยเมียนสมบันสร้างกองเมียนมูดอยกุลเนมาสกาตรายรัตนาปรสาทภูมิสมอานิสังลุงดาดอกทานนาเพียงวันเจียมีเกตยังสาแปงสาปะทาเนสุขดันเทตังสาไรรกะเทียนตมหาโปตินบุตรคารุปังสกาลังสัตติยมทรงถวายบังคุมผู้พระบรมมาแจกใดกรองแต่งพระสารีรกะเทียนในพระพุทธนังมหาโพธิปรักดักวยนึกดอยลุ่มอับลุ่มอาวจัดบริสุทธิ์ลึกกำปองอันจักลีนังพระพุทธรูปตำนานอับព្រះមុនីដែលស្ថិតនៅក្នុងទីឋាននានានោះទាំងអង្គដោយតែជានៃគុណព្រះមានបុណ្យប្រសើរខ្ពស់តែតែងតែរំលួរំតតុកភ័យអន្តរាយសូមឲ្យខ្ញុំបានសុខឃ្លាតចាកទុក្ខផងទាំងឡាយសត្វត្រូវទូចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអង្គរិយៈមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិត
សំដូចចិត្តប្រាថ្នាឧបាសកមេយ៉ាងផនទេវិសុងវិសុងរកណ្ណាខយៈទេសារមេនសហបញ្ចសីលានិចាមេទុតិយំវេមេយ៉ាងផនទេវិសុងវិសុងរកណ្ណាខយៈទេសារមេនសហបញ្ចសីលាយំពេតមះយំផនទេវិសុងវិសុងរះខណ្ណកាយៈទេសារណេនសហបញ្ចសីលានិចាមេអនុគិហង្កត្វាសីលានេធម្មោផនទេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสารณังกัจฉามิพุทธังสารณังกัจฉามิธัมมังสารณังกัจฉามิธัมมังสารณังกัจฉามิสังฆังสารณังกัจฉามิสังฆังสารณังกัจฉามิยัมเปพุทธังสารณังกัจฉามิตุเตยัมเปพุทธังสารณังกัจฉามิเตยัมเปธัมมังสารณังกัจฉามิตุเตยัมเปธัมมังสารณังกัจฉามิตุเตยัมเปสังฆังสารณังกัจฉามิตุเตยัมเปสังฆังสารณังกัจฉามิอัตตยัมเปพุทธังสารณังกัจฉามิอัตตยัมเปพุทธังสารณังกัจฉามิอัตตยัมเปธัมมังสารณังกัจฉามิอัตตยัมเปธัมมังสารณังกัจฉามิอัตตยัมเปสังฆังสารณังกัจฉามิอัตตยัมเปสังฆังสารณังกัจฉามิเตสารณกานังปะไรปุณังเมเมผลเตปานาเตปาตาวิริยะเมนิสิกขาปะเตียงสมาธิมิปานาเตปาตาเวระภณีสิกขาปะเตียงสัมม
ទានាវិរៈមគ្គនីសិកខាបទៀងសមាទិយាមិអត្តនីទានាវិរៈមគ្គនីសិកខាបទៀងសមាទិយាមិមេសុមច្ឆាចារាវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិកាមេសុមច្ឆាចារាវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិព្រះមច្ឆរិយាវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិមច្ឆរិយាវេរមណីសិក្ខាបទំងសមាទិយាមិមោសាវាទាវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិមោសាវាទាវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាធុកង្កត្តវាអបមាទេនណិចកលង្សមមរកេតាពំអាមេអន្តេវិកាលភោជនេវិរៈមគ្គនីសិក្ខាបទំងសមាទិយាមិកាលៈភោជនេវេរមណីសិក្ខាបទំងសមាទិយាមិនាចកេតវិតិតវិសោកតេអសនៈមិលិយកន្តវិលេបនតិរណមន្តនវិភូសនាធានាវេរមណីសិក្ខាបទំងសមាទិយាមិចកេតវិតិតវិសោកតេសនមិលិកន្ធវិលេបនតិរណមន្តសនវិភូសនដ្ឋានាវេរមណីសិក្ខាបទំងសមាទិយាមិបុជ្ជាសយនមហាសយនាវេរមណីសិក្ខាបទំងសមាទិយាមិបុជ្ជាសយនមហាសយនាវេរមណីសិក្ខាបទំងសមាទិយាមិឥមាំងអថង្កសមណាកតំពុទ្ធបញ្ញត្តំអោសថង្កឥមាញ់ចរតិញឥមាញ់យតិវសង្ឃសមមតេវៈអភិរខិតំសមាទិយាមិខ្ញុំបច្ចរណាសូមសមាទាននៅបោសត្វតសលអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់បញ្ញត្តិមកទុកហើយនេះដើម្បីនឹងរក្សាបរិបូរណ៍ប្រពៃអស់កាលកំណត់ថ្ងៃនឹងយប់សូមកសលចូលជាបនិស័យធ្វើច្បាស់នៅព្រះនិព្វានឯដរអនាគតទៅឯមុខនោះឥមានិអត្ថសិក្ខាបទានិឧបោសថសីលមសេនៈអមញ្ចរតំឥមញ្ចតិវសង្ឃសាធុកំកាត្វាអបមាទេនៈសមារកេតាពំមេផន្តេ
សិលេនៈសោកតัญญន្តេសិលេនៈភូកសੰបត្តិយាសិលេនៈនពុតัญญន្តិតស្មាសិលੰវិសោទេអាជីសាធុសាធុសាធុជាវិធីចង្ហាន់របស់គ្នាជាមួយពីបៃបាទច្បាស់បងយោបាទអរសាទរដល់គ្នាដែលមានសទ្ធាជ្រះថ្លាថ្ងៃនេះជាថ្ងៃសុក15កើតខែភក្ត្របុត្រឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី13ខែកញ្ញាគ្រិស្តសករាជ2019ជាថ្ងៃសិលថ្ងៃអបអរសាទរសិលញាតិញោមពុទ្ធបរិស័ទទាំងអស់បានចំណាយនៅពេលវេលាត្រង់ទូនទៀនមានសទ្ធាជ្រះថ្លាជិះមកអំពីទីចិត្តទីឆ្ងាយមកធ្វើទៀនរក្សាសិលនិងភាវនានៅវត្តសីមានៃវត្តជូតនារាមរបស់យើងថ្ងៃនេះហើយថ្ងៃនេះជាថ្ងៃពិសេសជាថ្ងៃ15កើតជាថ្ងៃពេញបរមីជាថ្ងៃដែលយើងទាំងអស់គ្នាបានឃើញនៅព្រះច័ន្ទពេញវងតែនៅញូវយ៉កនេះពិបាកមើលចូលទៅលើទៅលើមកញូវយ៉កលើលើមកតាមមើលទៅខាងមើលឃើញគឺយ៉ាងជាងចឹងចង់មើលប្រខែតន់ទៅប្រខែនេះចំនៅពីលើឲ្យងើបទៅលើត្រង់មិនមើលឃើញយល់ទេណាវិចាំមើលពីចម្ងាយតរទៅក្រៅទីក្រុងញូវយ៉កនោះហើយក៏ជាថ្ងៃពិសេសដែលមានញោមស្រីបានជួយមកពីស្រុកប្រាំងក្រុងប៉ារីសញោមណាជួយប៉ារីសដែរគុណផងជួយប៉ារីសផងជួយក្រុងនៅជួយប៉ារីសក៏មានសទ្ធាជ្រះថ្លាបានតាំងចិត្តអត្តដ្ឋានមកណាស់នៅវត្តរបស់យើងដើម្បីប្រកបធ្វើពិធីកាន់បណ្ឌនិងភ្ជុំបណ្ឌអកាល15ថ្ងៃ16ថ្ងៃនិងថ្ងៃឆ្លងយល់មកជាទម្លាប់របស់គាត់ឯគាត់មានប្រសាសន៍គាត់ច្រើនទៅស្នាក់នៅវត្តផ្សេងៗដើម្បីកាន់បណ្ឌនៅវត្តមរិសតារាមនៅវត្តហូស្ទនមែនណាយូស្ទនហូស្ទនហូស្ទនវត្តអីហ្នឹងពុទ្ធរាមសៃដែរគុនវត្តពុទ្ធរាមសៃនេះវត្តផ្សេងផ្សេងទៀតឆ្នាំណេះញោមពុទ្ធរាមសៃវត្តដូចតាជួយមកវត្តជូតនារាមអីហ៎
ដើម្បីកាន់បាននៅវត្តជូតនារាមខ្ញុំបានស្គាល់ញោមផ្សេងផ្សេងខ្លះដែរដែលជាអ្នកបង្កើតវត្តនោះឆ្នាំ1985គុណគុំនៅវត្តឡាតាមប្រសាទរបស់គាត់អាត្មាស្គាល់គាត់ទេមានសទ្ធាជ្រះថ្លាគាត់ហៅទូស័ព្ទមកវត្តអាត្មាបានលើគាត់ជួបអាត្មាគាត់ថាឯងនៅក្មេងសោះមិនក៏លើទូស័ព្ទអាត្មាប្រាប់គាត់ថាទូស័ព្ទហ្នឹងក្រុមហ៊ុនទូស័ព្ទមករំខានច្រើនណាស់ហើយយើងមានវិបត្តិមួយធ្ងន់ធ្ងរជួនកាលយើងគ្រាន់តែលើងគេយកព័ត៌មានមកយើងគាត់បានហៅទៅប្រធានបានជួបប្រធាននោះបាននិយាយជាមួយគ្នាដឹងរឿងរ៉ាវបានគាត់ទៅយកមកចឹងសូមយកជ្រាបថាអីបានជាអាត្មាលើកទូរស័ព្ទអាត្មាលើកតតែអាត្មាស្គាល់ឈ្មោះនិយាយយកអាត្មាយកថាខឹងអាត្មាច្រាស់រឿងទូរស័ព្ទបើតាមដល់ទៅបានក៏មានឈ្មោះមានអីភាសាដាក់សំឡេងនៅនឹងទៅអាត្មាដឹងមកលើកហើយជួនកាលលើខ្លះទៅមិនស្គាល់ឈ្មោះមានឈ្មោះប៉ុន្តែគាត់ខញញ៉ោពេកលើកទៅញញ៉ោពេកទៅសង្ស័យសង្ស័យជួយញោមណាចេះចឹងលើកទៅហើយលើកក្នុងការភ័យណាយ៉ាងណាផ្សេងជួនកាលលើកទៅវាអត់និយាយអត់និយាយរហូតខោចឹងក៏ចឹងស្ដាប់តពិបាកសង្គមនៅស្រុកអាមេរិកហ្នឹងអាផ្លាសួរជួនចិត្តបរទេសក៏និយាយចឹងដែរអូហើយគេផ្សាយតាមទូទស្សន៍ហើយក៏និយាយចឹងដែរបងចាវិបត្តិហ្នឹងវិបត្តិដោះស្រាយយើងត្រូវប្រយ័ត្នណាយមចឹងសូមញោមទាំងអស់គ្នាយល់អធិស្ឋានតែឲ្យបានជាអាត្មាហ្នឹងមិនងាយលើកទូរស័ព្ទញោមជ្រាបបើសិនទៅហៅមកវត្តហ្នឹងគឺសូមផ្ញើសំឡេងខ្ញុំកណាឈ្មោះនេះឈ្មោះនេះមានការនេះការនោះទាំងទៅនិយាយមកពីមកទៅស្មានលើបានលើបងនេះបងចាំតែទូរស័ព្ទមានឈ្មោះបងចម្រើនពរយោមប៉ុណ្ណឹងហើយការដែលតាំងចិត្តដើម្បីការបានគឺជាទំនៀមទម្លាប់បុរាណខ្មែរយើងមកតាំងពីដើមក្តីមកគឺឆ្លងឃើញលោកយាយលោកតាមានយោមប្រុសយោមស្រីពេលការបានពេលណាគឺគាត់ទៅសម្រាប់នៅវត្តពេញវត្តហ្នឹងអាត្មាហ្នឹងងឿងងឿងយកមហោបហាអីទៅជូនគាត់អញ្ចឹងណាយកហើយដើម្បីសូត្រធម៌សមាទានសិលហើយបោះបាយបិណ្ឌនេះជាដើមអញ្ចឹងសូមអនុមោទនាត្រេកអរដែលយើងទាំងអស់គ្នាបានតាំងចិត្តយ៉ាងមុតមមដើម្បីនឹងការបិណ្ឌនិងខ្ញុំបិណ្ឌក្នុងគោលបំណងដើម្បីធ្វើបុណ្យសន្សំកុសលសេចក្តីសុខចម្រើនដល់ខ្លួនយើងគ្រួសារយើងនិងសង្គមជាតិរបស់យើងហើយជាពិសេសគឺបុព្វការីជួនរបស់យើងដែលបានមានការកន្លងទៅបុព្វការីជួនគឺជួនដែលបានធ្វើអំពើល្អចំពោះយើងក្នុងពេលមុនមានមេត្តាបិតាគ្រូឧបជាយាចារ្យអ្នកដឹកនាំស្រុកទេសដែលផ្ដល់សេចក្តីសុខចម្រើនដល់យើងហើយនឹងព្រះសម្មាសម្ពុទ្ធជាដើមសុទ្ធតែជាបុព្វការីជួនរបស់យើងយល់មកហើយថែមទាំងញាតិបំពេញសន្តានរបស់យើងផង
ទៀតបើសណ្ដានយើងរាប់មិនបានវាច្រើនអញ្ចឹងយើងរាប់សរុបតែញាតិទាំងអស់ណាបើសណ្ដានរបស់យើងយើងរាប់ញាតិសំពើសណ្ដានគឺញាតិខាងមាតាបិតាយើង1ញាតិខាងជីដូនជីតាយើង2ញាតិខាងទួតតាទួតយើង3ញាតិខាងកូនរបស់យើងនឹង4ញាតិខាងចៅរបស់យើងនឹង5ញាតិខាងចៅទួតរបស់យើងនឹង6ហើយញាតិខាងខ្លួនយើងនឹង7បុរាណលោកឲ្យឈ្មោះហៅថាញាតិ7សណ្ដានយើងមានកូនមានចៅមានបងប្អូនមានញាតិតាបិតាចេតាពីទួតតាទួនគឺសត្វតែមានញាតិ7សណ្ដានហើយយល់មកញាតិ7សណ្ដាននោះត្រូវការបុណ្យកុសលពីយើងក្រែងគាត់បានទុកបានភ័យចឹងទៅរងចាំញាតិ7សណ្ដាននេះធ្វើបុណ្យធ្វើកុសលឲ្យទៅដល់គាត់គាត់នឹងរួចផុតអំពីទុក្ខភ័យយល់មកហើយយើងធ្វើបុណ្យនោះមិនមែនសម្រាប់តែគាត់មិនមែនសម្រាប់តែអ្នកដតីគឺសម្រាប់ខ្លួនឯងដែរបុណ្យគឺអំពើល្អគឺយើងឆ្លាញ់អំពើល្អយើងរក្សាធ្វើនៅអំពើល្អហ្នឹងយើងចេះតែធ្វើអំពើល្អយើងថឹកនៅក្នុងផ្លូវល្អហើយបើយើងមិនឆ្លាញ់អំពើល្អមិនរក្សាអំពើល្អយើងមិនចូលចិត្តអំពើល្អវាថឹកនៅក្នុងផ្លូវដែលមិនល្អខ្ញុំមកចាំយើងរក្សាអំពើល្អបានរក្សាតែយើងខំប្រឹងធ្វើពីមុនពីមុនមករកតាំងពីជាតិមុនមុនផងបានយើងធ្វើបន្តធ្វើកុសលគ្រប់យ៉ាងបានចឹងហើយសូមអនុមោទនាត្រៃអរបន្តកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាតាំងពីយូរយារប្រហូតមកដល់សពថ្ងៃថ្ងៃនេះញាតិញោមដឹងទេថាទៀននឹងមានន័យថាម៉េចនោះទៀនសល់ភាវនាឥឡូវយើងដឹងយើងឮយើងរៀនយើងសូត្រឥឡូវយើងដឹងឲ្យវាច្បាស់មើលថាទៀននឹងមានន័យថាម៉េចពាក្យថាទៀនណាអញ្ចឹងទៀនសម្រាប់ជីវិតតើទៅឆ្ងាយទេតើទៀនគឺជាស្បៀងយល់មកតើទៀនគឺជាស្បៀងវាដើរទៅណាចិត្តឆ្ងាយត្រូវការស្បៀងតើស្បៀងគឺរបស់សម្រាប់ប្រើប្រាស់សម្រាប់បរិភោគរបស់យើងតើដើរចិត្តដើរឆ្ងាយត្រូវមានទឹកមហោបអាហារនំចំណីផ្សេងផ្សេងអញ្ចឹងយើងធ្វើទៀនទុកដូរជាយើងធ្វើស្បៀងរបស់យើងសម្រាប់ដើរផ្លូវចិត្តផ្លូវឆ្ងាយផ្លូវឆ្ងាយជាងគេគឺផ្លូវលើវត្តអសង្សាផ្លាប់ការផ្លាប់ស្លាប់តែរកទីបញ្ចប់មិនឃើញទេខ្ញុំមកទៀនបាទញាតក្នុងវត្តអសង្សានឹងច្រើនណាស់បាទអញ្ចឹងពាក្យថាទៀនហ្នឹងមានន័យថាម៉េចទៀនមានន័យថាការឲ្យការប្រគេនការជូនការថ្វាយយល់មកន័យទី1មានន័យថាការឲ្យន័យទី2របស់ដែលគួរឲ្យខ្ញុំចាំថ្ងៃនេះបានទៀនមានន័យ2យ៉ាងទី1មានន័យថាការឲ្យទី2
មានន័យថារបស់ដែលគួរឲ្យការឲ្យរបស់ដែលគួរឲ្យនៅក្នុងធម៌ក្នុងវិន័យនៃពុទ្ធសាសនានឹងមានច្រើនណាស់យល់មានច្រើនរាប់មិនអស់តែបើរាប់ដល់សង្ខេបយើងអាចរាប់បានយើងអាចនិយាយបានរាប់ដល់សង្ខេបមានបានយល់រាប់ដល់សង្ខេបមាន2ក៏មានមាន3ក៏មានណាយល់មកអាមិសទានធម្មទានភ័យទៀនភ័យទៀនមួយទៀតលោកឲ្យឈ្មោះថាករណាទៀនបូជាទៀនបដិការទៀនសង្ឃទៀនអនុគហទៀនញោមណាបាទទៀនទៀនហ្នឹងមានឈ្មោះច្រើនណាឲ្យឈ្មោះទៅតាមចេតនារបស់យើងទៅតាមបដិគារកអ្នកទទួលនៅទៀនរបស់យើងទៅតាមសកម្មភាពរបស់យើងនៃការឲ្យទៀននឹងមានលក្ខណៈសម្គាល់អញ្ចឹងណាយមលក្ខណៈសម្គាល់ទៅតាមចេតនារបស់អ្នកឲ្យលក្ខណៈសម្គាល់ទៅតាមបុគ្គលអ្នកទទួលទៀនរបស់យើងនិងអាការៈនៃការធ្វើទៀនរបស់យើងនៅថ្ងៃនេះមកចង់លើកយកទៀនមានលក្ខណៈ3ប្រការគឺករណាទៀនបដិការទៀនឬក៏បូជាទៀនអនុខៈទៀនឬក៏សង្ឃៈទៀនញោមទៀនហ្នឹងមាន3ប្រការខាងដើមហ្នឹងករណាទៀនទៀនញោមយល់ណាគូសួរម្ដងទៀតញោមចាំអត់ទៀនមានន័យថាម៉េចទៀនការឲ្យឬរបស់ណាគួរឲ្យកត់សាធុណាស់សាធុណាស់ទៀនប្រតិការឲ្យឬរបស់ដែលគួរឲ្យមិនមែនរបស់ដែលមិនគួរឲ្យណារបស់ដែលគួរឲ្យមិនមែនឲ្យរបស់ណាក៏ចេះតែបានបំដែរទេគឺធម៌វិន័យពុទ្ធសាសនាហ្នឹងមានច្បាប់មានត្រឡប់មានហេតុមានផលឲ្យត្រឹមត្រូវចឹងទៀនប្រតិការឲ្យនឹងរបស់ដែលគួរឲ្យចេះករណាទៀតប្រើថាម៉េចញោមករណាឬអនុបសោករណាទៀតមានន័យថាការឲ្យឬក៏របស់ដែលគួរឲ្យដោយអនុបសោញោមទៅយើងឲ្យពួកហុំដែរហុំអីចឹងករណាទៀតហ្នឹងឯងកូនចាស់ហើយករណាទៀតហ្នឹងឯងញោមញោមមើលចេតនារបស់ញោមឲ្យទៀនរបស់យើងនឹងមានចេតនាអាណត្តិអ្វីខ្លះតែអាណត្តិដែលយើងឃើញអ្នកខ្លះអាណត្តិគួរឲ្យអានឹងហើយករណាទៀនអំណោយទៀនករណាទៀននឹងគឺយោងតាមតាមចេតនាអ្នកឲ្យទៀតបាទយើងឲ្យឈ្មោះត្រូវទេញោមណាអញ្ចឹងករណាទៀននឹងមានន័យថាការឲ្យនៅរបស់ដែលគួរឲ្យដោយអាណត្តិអសោហើយអាណត្តិអសោយ៉ាងម៉េចអត្តន័យបង្កប់នៅក្នុងពាក្យថាអាណត្តិអសោនឹងមានន័យថាម៉េចមានន័យថាករណាទៀនឲ្យរបស់នឹងទៅអ្នកនឹងអត់ចង់បានអីទេអត់ចង់បានសេចក្តីអរគុណពីអ្នកនឹងទេអត់ចង់បានឲ្យអ្នកនឹងធ្វើស្អីឲ្យខ្លួននៅពេលក្រោយទេគុណស្រីអត់ចង់បានឲ្យអ្នកនឹងបំរើខ្លួនធ្វើចេះធ្វើចុះ
ដើម្បីប្រយោជន៍ខ្លួនទេគឺគ្រាន់តែឲ្យដល់អ្នកនឹងឲ្យបានសេចក្តីសុខរបស់ខ្លួនតែប៉ុណ្ណោះនឹងហៅថាកក្រណាទានណាញោមណាត្រូវយល់ច្បាស់ឡើយណាញោមហើយអ្នកខ្លះនេះវាថាណាត់ណាណាត់ណាណាត់ណាទីបំផុតឲ្យទៅដើម្បីយកអ្នកនឹងមកប្រើដើម្បីប្រយោជន៍ដល់ខ្លួនឬក៏ដើម្បីធ្វើនយោបាយឲ្យអ្នកដទៃមើលឃើញថាខ្លួនឯងនឹងល្អលៀងលុបកំហុសខ្លួនឯងធ្វើខុសផ្សេងផ្សេងណាញោមអូនឹងមិនបានហៅថាកករណាទានទេមកទានចុងទានបោកប្រាំងទានបោកប្រាំងអរព្រះថាមួយអូមនុស្សអត់មិនឲ្យទានហ្នឹងគឺជាមនុស្សដែលយើងមិនចង់ឲ្យមកយល់ឃើញស្អប់ព្រះឃើញនឹងចូលចិត្តមិនចូលចិត្តតែមាននិស្ស័យយមូនអត់មាននិស្ស័យអត់អណិតទេយល់អត់អណិតមកហើយអ្នកខ្លះយើងឃើញថាអណិតមកយល់មាននិស្ស័យឃើញថាអណិតមកតោះនឹងមនុស្សអត់ណាល់ទៀតមានតែមនុស្សម្បានពេលទៀតមនុស្សមិនមកអត់បានទទួលនៅទៀតដែលយើងចង់ឲ្យនឹងទេទៀនណាដែលយើងឲ្យដោយអណិតអសោមិនចង់បានអីពីអណិតព្រោះថាករណាទៀនអានឹងមានឲ្យទៀនពីយើងប៉ុន្តែព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងឲ្យទៀននឹងមិនប្រកាន់បុគ្គលទេណាញោមបកគលនេះអាយសោបកគលនេះអាយស្រឡាញ់អត់ប្រកាន់អញ្ចឹងណាញោមចុះអត់មានស័យឲ្យមិនទៅដល់ថាព្រះអង្គមិនប្រកាន់មិនបន្តកម្មមកយើងត្រូវតែឲ្យមិនបើលោកមកយើងកាន់របស់ធ្វើទៀននៅមិនដៃច្រើនណាយើងគួរតែឲ្យទាំងអស់អ្នកខ្លះមិនចង់ឡើងឲ្យឲ្យគាត់ណាបើឃើញទូនេះស័យអ្នកនោះអត់មានស័យមិនទេណាតែមើលស័យច្បាស់នោះมันមើលបានមានព្រះចិត្តអត់ចង់ឲ្យចិត្តអត់ចង់ឲ្យចង់ឲ្យយ៉ាងណាចង់ឲ្យក៏ចង់មកខំឲ្យដែរមែនណាធ្វើទៀនណាខ្ញុំឲ្យយើងធ្វើបន់ធ្វើកសោធ្វើអំពើល្អនេះមានឧបសគ្គច្រើនមានបញ្ហាច្រើនតែគេលេះនឹងឲ្យចោលរាល់ស្ទះចំពោះយើងណាញោមគិតថាអាមិនគួរឲ្យអ្នកនេះគួរឲ្យអត់យើងត្រូវមានបញ្ហាពីណាដែលយើងមានអារម្មណ៍តែចូលចាត់មកគួរនឹងទេគឺបីឃើញពិបាកវាជំនាញក្រក្នុងវត្តសង្ឃាត្រៃយ៉ាងណាក៏មិនចង់ឲ្យដែរអ្នកគួរដឹងចិត្តរបស់យើងចិត្តនឹងអស់ហ្នឹងឯងនៅពីខាងទៀតទុកក្នុងវត្តសង្ឃាតនឹងមាននិស្ស័យដែរដល់មិនគាត់អ្នកខ្លះមកខាងឃើញក្រហើយប៉ុន្តែជាដូចអង្គបានដល់ដៃអ្នកយើងធ្វើបន់វាអាស្រ័យនឹងគ្នាមែនហើយយើងមាននិស្ស័យធ្វើបន់អ្នកដទៃមាននិស្ស័យជាមួយយើងគួរទទួលទានរបស់យើងបានក៏ប៉ុន្តែធម៌ព្រះអត់មានកំណត់ទេញោមអត់មានព្រំដែនណាអត់មានព្រំដែនអញ្ចឹងគួរពីនិស័យនេះទៀតញោមចំពោះពីនិស័យនេះទៀតដើម្បីឲ្យមនុស្សនឹងមានមេត្តាចិត្តមានករុណាចិត្តនឹងកាន់តែធំទូលំទូលាយទៅទៀតបើយើងធ្វើទានធ្វើកុសលចំពោះតែណាដែលខ្លួនស្រឡាញ់នៅអត់ទេអានេះមានព្រំដែនគឺអត់ថងទលំទលីអល្អហើយសេចក្តីសុខរបស់យើងនឹងក៏មិនបានថងទលំទលីច្រើនសេចក្តីសុខនៅក្នុងសង្គមនឹងក៏មិនបានច្រើនទលំទលីទូទៅណាញោមអញ្ចឹងហើយយើងត្រូវឲ្យទានត្រូវធ្វើល្អចំពោះមនុស្សទូទៅរួមទាំងសង្ឃផងណាញោមណា
ហើយបើយើងមិនចូលចិត្តអ្នកណាយើងត្រូវដឹងខ្លួនយើងថាចិត្តហ្នឹងមិនល្អទេមិនចិត្តមិនចូលអត់ចិត្តហ្នឹងមិនទាន់ទលងទលីប្រកបទេចាំមិនចម្លេះរបស់យើងអញ្ចឹងចម្រេះកិលេសយើងថែមទៀតខ្ញុំហ៎អមិទលងទលីតទៅទៀតខ្ញុំហ្នឹងយើងធ្វើតាមអាវាទរបស់ព្រះណាកុំឲ្យវាចាប់ត្រឹមហ្នឹងកុំឲ្យវាចាប់ត្រឹមវិស័យហ្នឹងហើយយើងធ្វើតាមវិស័យរបស់យើងមិនធ្វើតាមអាវាទរបស់ព្រះហ្នឹងវាមិនសូវអមសូវចំណាំសូវចំនួនវាមិនពរេកនៅពីក្តីសុខចម្រើនហ្នឹងទូទៅទេអញ្ចឹងបើមានបញ្ហាយើងគិតតទៅទៀតខ្ញុំតើតើទៀតដោះស្រាយតើទៀតកុំឲ្យវាទាល់ប៉ុន្តែត្រូវមានបញ្ញាបញ្ញាយ៉ាងម៉េចបញ្ញាត្រង់ថាបើយើងមានករណីទៀនគឺត្រូវឲ្យដោយមិនចង់បានអីពីអ្នកនឹងទេណាយំហ្នឹងនឹងទី1ហៅថាករណីទៀនណាយំហ៎ទី2ពោជាទៀនឬក៏បដិការទៀនទៀនហ្នឹងគឺឲ្យចំពោះអ្នកដែលមានគុណចំពោះយើងដូចជាមាតាបិតាគ្រូអបជាយាចាឋានៈដឹកនាំស្រុកទីល្អនេះយំហ្នឹងមិត្តសម្លាញ់ដែលគេបានធ្វើអំពើល្អមកលើយើងពីមុនមកគេមានគុណចំពោះយើងហើយគេបានធ្វើអំពើល្អចំពោះយើងពីមុនហើយយើងមិនទាន់បានធ្វើចំពោះគេសោះគេមានគុណចំពោះយើងហើយយើងយកទៀនរបស់យើងនឹងទៅជូនអ្នកហ្នឹងដើម្បីតបស្នងសងគុណអ្នកហ្នឹងនឹងហៅថាពោជាទៀនឬក៏បរិការទៀនណាញោមណាទៀនទី2ទៀនទី3គឺអនុគហទៀនញោមអនុគហទៀនគឺទៀនសង្គ្រោះសង្គ្រោះយ៉ាងម៉េចគឺសង្គ្រោះឲ្យអ្នកដតីមានមុខមានមាត់មានបាបសុខចម្រើនប្រហែលនឹងយើងឬក៏លើសយើងទីដើមហើយដើមទុនជាសំភារៈត្រស៊ីណាយមកដូចជាយើងចែកទ្រព្យសម្បត្តិដល់កូនប្រុសកូនស្រីចែកទ្រព្យសម្បត្តិឲ្យអ្នកណាថ្ងៃផ្សេងផ្សេងដើម្បីឲ្យទីដើមទុនរស៊ីចិញ្ចឹមជីវិតបានសុខបានចម្រើនបាននឹងជួនលើខ្លួនទៅអនាគតចឹងទៅនឹងហៅថាសង្ឃទានឬក៏អនុគហទានញោមណាចឹងទានមាន3នឹងញោមករណីទានពោជាទានឬក៏បដិការទានអនុគហទានឬក៏សង្ឃទានញោមណាបាទចឹងទាននឹងព្រះសម្មាសម្ពុទ្ធដែលឲ្យយើងធ្វើទាននឹងក្នុងពូបំណងអីតាទីនឹងបានស្អីមកវិញក្នុងគុំណងស្អីក្នុងទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធហ្នឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទ្រង់ត្រាស់ថាអតិតស្មង្អគិរស្មង្យ៉ាងនិរតិភិជនំតੰតសាអតិនោជយ៉ាងតតតៃអតិអេមាតតកោលោកោចរិយៈមរណេនចៈនិរេធេវៈទៀននេនតណ្ណងហោតិសនីបតានមានន័យថាផ្ទះតែភ្លើងឆាបឆេះជួនជាម្ចាស់ផ្ទះនឹងតែងតែប្រញាប់ប្រញាល់
ជញ្ជូនទ្រព្យសម្បត្តិចេញអំពីផ្ទះដែលភ្លើងកំពុងតែឆេះហ្នឹងទ្រព្យសម្បត្តិណាដែលម្ចាស់ផ្ទះហ្នឹងជញ្ជូនចេញបានទ្រព្យសម្បត្តិនោះនឹងបានជាប្រយោជន៍ទៅដល់ម្ចាស់ផ្ទះទៅមុខទៀតប្រើប្រាស់តទៅមុខទៀតទ្រព្យសម្បត្តិណាដែលម្ចាស់ផ្ទះហ្នឹងមិនបានជញ្ជូនចេញមិនទាន់ភ្លើងឆេះអស់ទៅណាយោមិនបានជាប្រយោជន៍ដល់ម្ចាស់ផ្ទះហ្នឹងទៀតទេអស់លីយ៉ាងណាមិញចរិយានិងមរណៈរបស់សត្វលោកដែលសត្វលោកត្រូវភ្លើងឆាប់ឆេះភ្លើងឆាប់ឆេះសត្វលោកហ្នឹងគឺដោចរិយានិងមរណៈចរិយាគឺចាស់ក្រមគ្រាមរណៈគឺស្លាប់អញ្ចឹងភ្លើងហ្នឹងគឺកំពុងតែឆេះយើងទាំងអស់គ្នាកំពុងតែឆេះសត្វលោកហ្នឹងហើយដើម្បីជញ្ជូនចេញអំពីផ្ទះគឺរូបរាងកាយរបស់យើងហ្នឹងហ្នឹងមកជញ្ជូនទ្រព្យសម្បត្តិរបស់យើងចេញអំពីរូបរាងកាយរបស់យើងទៅត្រូវធ្វើម៉េចគឺត្រូវឲ្យទៀនពីព្រោះទៀនដែលបកគល់ឲ្យហើយគឺជាការជញ្ជូនទ្រព្យសម្បត្តិដាក់នៅក្នុងទីមានសុវត្ថិភាពភ្លើងឆេះនឹងបានណាព្រះលោកថាចឹងធ្វើទៀនគឺជាការជូនទ្រព្យសម្បត្តិចេញអំពីរូបរាងកាយរបស់យើងតែភ្លើងកំពុងតែឆេះទ្រព្យណាដែលយើងជញ្ជូនចេញបានទ្រព្យណាដែលយើងបានធ្វើទៀនហើយគឺទ្រព្យនឹងក្លាយទៅជារបស់យើងភ្លើងឆេះនឹងបានទេព្រះគឺជារៀនមរណៈឆៃម្បានទេហើយទ្រព្យសម្បត្តិហ្នឹងនឹងទៅជាទ្រព្យរបស់យើងជាអរិយទ្រព្យរបស់យើងទៅលោកខាងមុខទៀតយើងនឹងបានប្រើប្រាស់តទៅមុខទៀតនៅក្នុងវិលវត្តអសង្សារញោមនឹងយល់ចឹងអត់ហើយបីបាយទៅទៀនទៅជាការជូនទ្រព្យសម្បត្តិចេះព្រឹងចេះម្បានហើយអីតណ្ណាំសនីបតាំងមែនញោមទៀនដែលបានឲ្យហើយគឺជាការជញ្ជូនត្រង់ចេញអំពីរូបរាងកាយរបស់យើងភ្លើងឆេះមិនបានព្រោះថាទៀនគឺបន់គឺអំពើល្អអំពើល្អគឺសេចក្តីសុខអញ្ចឹងបើយើងបានធ្វើល្អហើយសេចក្តីល្អហ្នឹងនៅជាមួយយើងពីនេះអត់មានបាតនាទេអត់មានបាតនាទៀនដែលយើងបានធ្វើថ្ងៃនេះអត់មានបាតនាទេនៅនឹងទោះបីអ្នករតីមិនដឹងក៏ញោមបានធ្វើហើយហើយទង្វើហ្នឹងវានៅក្នុងជាមួយនឹងជីវិតរបស់ញោមជាមួយនឹងវិលវត្តអសង្សាររបស់ញោមតាមញោមចិនិចដែលព្រះសម្មាសម្ពុទ្ធលោកថាមនុស្សពុពាំងកមីធម្មាមនុស្សសេដ្ឋាមនុស្សមយាមនសាជេវសន្នេអ្នកភិលតិវាក្រោតិវាតតោណំសុខមនវិតិមានថាចិត្តហ្នឹងជាធំចិត្តនឹងជាប្រធានអ្វីអ្វីសម្រាប់អំពីចិត្តចិត្តនឹងប្រសើរណាស់បើចិត្តយើងល្អហើយអ្វីអ្វីក៏ល្អដែរបើយើងបានធ្វើអំពើល្អតាមផ្លូវចិត្តតាមផ្លូវកាយតាមផ្លូវវិជ្ជាអំពើល្អនឹងទៅតាមយើងដូចជាសំណើទៅតាមប្រាណប្រាណយើងទៅណាសំណើទៅនំណាយោខ្ញុំជឿចឹងអត់អញ្ចឹងការជញ្ជូនទ្រព្យចេញអំពីរូបរាងកាយរបស់យើងកុំឲ្យភ្លឺឆាប់ចេះណាគឺជាការសាងនូវអរិយទ្រព្យសម្រាប់យើងដែលយើងវល់ការស្លាប់នៅក្នុងវិលវត្តអសង្សារ
អញ្ចឹងបញ្ចប់ត្រឹមហ្នឹងចុះបើតឡប់ឡើយខ្លាចអស់ពេលវេលាសម្រាប់លោកឆាន់កណាគិតចំពោះខ្ញុំក៏ស្ដាប់មិនចូលណាខ្ញុំអីអារម្មណ៍នៅចំពោះសំដែរចាំសុំសម្រាប់តើប៉ុណ្ណឹងពីសុំអនុមោទនាត្រេកអរបុណ្យកុសលញាតិញោមបុគ្គលសាស្ត្រទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យថ្ងៃនេះជាថ្ងៃ15កើតខែខែភក្ត្របុត្រចិត្តចូលដល់ស្មន់ខាងបុណ្យនឹងខ្ញុំបុណ្យណាញោមអញ្ចឹងថ្ងៃនេះថ្ងៃ13ស្អែកថ្ងៃ14ណាញោមគឺជាថ្ងៃបុណ្យមួយវិញបានគឺញោមដាវសិផាតជាប្រធានវេនបានទី1ខ្ញុំសូមញោមញោមពុទ្ធបរិស័ទទាំងអស់ជ្រាបបុណ្យកុសលរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលធ្វើថ្ងៃនេះនឹងថ្ងៃស្អែករហូតដល់16ថ្ងៃដល់ថ្ងៃឆ្លងហ្នឹងណាឆ្លងថ្ងៃទឹកថ្ងៃទឹកឆ្លងថ្ងៃទឹកឆ្លងថ្ងៃទឹកនៅលើភ្នំនៅលើភ្នំមិនឆ្លងអូនៅចិត្តវត្តហ្នឹងដែរដើរពីនេះទៅនៅជាប់ហ្នឹងដល់សតផាអូយេដើរទៅលើទៅនៅលើភ្នំដែរនេះហ្នឹងណាបានស្គាល់ទៅទៀតកសលទៅមកបកការៃជួនបាទញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមអនុមោទនាបានស្គាល់ទាំងអស់គ្នាណាមោទសាភិគវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតាយសពិគវតោអរិយតោសម្មាសម្ពុទ្ធាសនមោតាយសពិគវតោអរិយតោសម្មាសម្ពុទ្ធាសាតេសិមេអកាសិមេញាតិមតាសខាចមេបេតានាងតេកិនាងតេជាពពេកតមនោសារានណហេរណនាងវាសកោវាជាវញាបរិទេវនិយនតាងបេតានមាថាយអេវងតថាន្តញាតិយោអញ្ញចកោតេកិណាតញ្ញាសង្ខាមិសពតតេតាទីករតាងសាយាសតានសោអបកាបតិសោញាតិធម្មោចាយានិតាសិតោបេតានពុជាចកតាលារាបលัญចភិក្ខុនមោនបតនំតមហេបញ្ញាបសតាំអនាបកន្តេអនិច្ចាវតសង្ខារាឧបតវយតិអមិណោឧបច្ចត្វាវិរាចន្តិទេសំវោបសមោសុខោយាតលាធិសកិតាវិរលាអបតសាសនេអរោគ្យសកិតាអតសាសាពេញយតិពិញាទាំងឡាយទាំងមរទាំងសក្រៃនោចូលបាននៅប្រជាបាននៅសក្រៃសោកចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកម្មាយមានរោគាយបាននៅសក្រៃសោកប្រទញ្ញាទាំងឡាយ
គ្រប់គ្នាអសូមផនឯចិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនោភានេះជោជាផសម្រាយជោជាផសម្រាយជោជាផសម្រាយ